ីមុនខ្ញុំមកទស្សនាក៏អត់ដែរជួបគាត់ដែរអញ្ចឹងដល់ពេលទៅគិតថាការទស្សនាដូចជាអត់ន័យយើងអត់ដូចថាអត់យល់ថាផ្ទាំងថ្មដែលបានឆ្លាក់ហ្នឹងវាមានអត្ថន័យថាយ៉ាងម៉េចអញ្ចឹងទៅក្រាន់តែបានថតរូបហើយយើងត្រឡប់ទៅវិញអញ្ចឹងណាដល់ក្រោយមកគិតថាជួលកាយឲ្យគាត់បកប្រែដើម្បីបញ្យល់នៅព័ត៌មានទាំងអស់នៅក្នុងប្រាសាទឲ្យយើងបានយល់ទៅបានយើងទស្សនាទៅមានន័យអូសូមស្នើសូមទៅដល់បងប្អូននិងក្រុមសិស្សទាំងអស់ឲ្យធ្វើការជួលកាយដើម្បីដើរទស្សនាតាមប្រាសាទដើម្បីឲ្យយើងយល់ពីព័ត៌មានដែលប្រវត្តិសាស្ត្ររបស់យើងនៅក្នុងប្រាសាទហ្នឹងឲ្យដឹងថាក្បាច់រចនាទាំងអស់នឹងរឿងរ៉ាវដែលក្នុងប្រាសាទទាំងអស់ហ្នឹងតើវាមានរឿងអ្វីខ្លះដល់ពេលយើងបានស្ដាប់និងបានយល់យើងបានទស្សនាទៅហាក់ដូចជាយើងដឹងហើយមានន័យចាអញ្ចឹងហើយមកលើកនេះឲ្យសម្រេចថានឹងជួលបងកាយឲ្យគាត់ឲ្យបកស្រាយឲ្យអស់ថាត្រង់នេះជាអ្វីត្រង់នេះជាអ្វីកាលពីមុនយើងអត់មានដឹងពីរឿងប្រវត្តិសាស្ត្ររបស់យើងទេយើងគ្រាន់តែមកមើលឬឃើញរូបឃើញអីចឹងណាតែដល់ពេលយើងបានជួលបងកាយគាត់មកពួកគាត់មកចឹងគាត់ណែនាំយើងឲ្យស្គាល់អំពីប្រវត្តិសាស្ត្រអំពីរជ្ជកាលស្ដេចណាអីចឹងណាតែចឹងយើងមានអារម្មណ៍ថារំភើបយើងដូចនៅក្នុងសម័យរជ្ជកាលហ្នឹងចឹងចាអរលើកទឹកចិត្តឲ្យបងប្អូនយើងឲ្យគាត់នាំគ្នាជួយជួយផ្ដល់កម្លាំងចិត្តដល់គាត់ណាដោយសារយើងធ្វើការឲ្យគាត់នឹងណែនាំឲ្យយើងឲ្យយើងស្គាល់ពីប្រាសាទរបស់យើងចឹងដឹងពីប្រវត្តិរបស់យើងចឹងណាអញ្ចឹងក្នុងនាមខ្ញុំជាមេគតិទេសចរមួយរូបក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដែលអ្នកមីងនិងបងបានជ្រើសរើសរូបខ្ញុំធ្វើជាមេគតិដើម្បីបកស្រាយពាក់ព័ន្ធជាមួយនឹងប្រវត្តិសាស្ត្ររបស់ប្រាង្គប្រាសាទរបស់យើងហើយនឹងប្រវត្តិរបស់ស្ថាបនិកអ្នកកសាងប្រាសាទហើយក៏សូមថ្លែងអំណរគុណទៅដល់ទទួលភី NN ដែលបានមកយកពួកមានដល់ផ្ទះនៅក្នុងទីតាំងជាហេតុមួយក៏ខ្ញុំសូមសំណូមពរដល់ប្រជាជនខ្មែរយើងស្ទើរទូទាំងប្រទេសទាំងអស់នៅពេលដែលពួកគាត់មកទស្សនាប្រាង្គប្រាសាទណាក៏ដោយក៏ពួកគាត់អាចជួលមគ្គទេសមកប្រាសាទក៏គាត់ពួកគាត់ទៅដែរពីផ្សារក៏កាត់ទៅដែរទីមួយដើម្បីលើកស្ទួយជីវភាពពួកគាត់ឲ្យមានចរន្តសេដ្ឋកិច្ចដើរតាក់ទងជាមួយនឹងភ្ញៀវជាតិបើសិនតែពួកគាត់យល់ដឹងអំពីការដើរទស្សនាអញ្ចឹងពួកគាត់អាចមានចំណែកមួយជាសេដ្ឋកិច្ចលើកស្ទួយអំពីមគ្គទេសដើម្បីពួកគាត់មានចំណូលបន្ថែមYou drive. Do you know I'm looking?